14 អត់តាមឃើញចាស់ហ្នឹងវាបើហៅគ្នាចូលមកមិនឆៅតែអាអ្នកឃើញហ្នឹងមកឡើងផុត6ឡើងផ្អើលឡើងមកផ្អើលឡើងខ្លួនអាហារអុយមកហើយអឺបាទ